Okay, ស្វាគមន៍មកកាន់ Channel សិផលថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការចាក់សោពីតង់នៅលើ account Facebook អញ្ចឹងទីមួយយើងចូលទៅក្នុង account របស់យើង login ជាមួយ account មកហើយសូមចុចទៅលើសញ្ញាព្រួញនេះណាតោះមកយើងយក security តាមទៀតសូមចុចយកពាក្យថា security ហើយយើង scroll មកខាងក្រោមយើងរកពាក្យថា use to factor authentication បាទចុចលើនឹងមកបាទតាមទៀតយើងចុចលើប៊ូតុង start get start បាទតាមទៀតនៅទីនេះមានមេថដ2ដែលយើងអាចធ្វើការកំណត់ទីមួយយើងធ្វើការកំណត់ទៅលើ app គឺ authentication ទី2យើងកំណត់ទៅលើ text message ដែលយើងចង់ alert នៅទូរស័ព្ទដៃរបស់យើងតាមចាំអញ្ចឹងខ្ញុំសាកល្បងនៅលើតោះអូខេអញ្ចឹងយើងចូលក្នុង account តាមទីយើងចុចលើសញ្ញាព្រួយសកម្មហ្នឹងហើយយើងយកពីការ security តាមទីយើងចុចយកពីការ security ពីខ្ញុំស្គាល់មកព្រមយើងយកពីការ to use two factor authentication អញ្ចឹងយើងលុបពីហ្នឹងមកនៅពេលយើងចុចយើង confirm ហើយយើង confirm ជាមួយនឹងលេខសម្ងាត់របស់យើងបាទបន្តពីបញ្ចូលលេខសម្ងាត់នឹងហើយខ្ញុំសាក់បិទសិនខ្ញុំប្រសាងខ្ញុំបើកឥឡូវខ្ញុំបិទសិនបាទនៅពេលដែលថ្មីអាខំថ្មីណាអាខំថ្មីវានឹងចេញបែបនេះមានន័យថាយើងអត់បានកំណត់two factor អត់បានកំណត់អញ្ចឹងយើងចុចយកពាក្យថា text message បាទដើម្បីយើងធ្វើការចាក់សោពីតង់ណាទី1តង់ទី1យើងចូលតាមខំរបស់យើងជាមួយ username password តាំងពីទីយើងនឹងពីយើងចូលទៅក្នុង device ផ្សេងឬក៏ browser ផ្សេងណាមួយវានឹង alert code send code ហ្នឹងបាច់ជាលេខសម្ងាត់ឬក៏ជាលេខរបស់យើង send ទៅចូលទៅកាន់ទូរស័ព្ទដៃរបស់យើងហើយយើងពីយើងចុចលើពីនេះអញ្ចឹងយើងចុចលើពីថា use text message អញ្ចឹងកន្លែងនេះបាទអញ្ចឹងកន្លែងនេះយើង add phone number ក៏បានយើងយកលេខដែលយើងប្រើជាមួយខ្លួននេះក៏បានអញ្ចឹងយើងយកលេខដែលយើងបកប្រើជាមួយខ្លួនយើងខ្ញុំគាត់ចុច continue តោះវានឹងផ្ញើលេខចូលទៅក្នុងទូរស័ព្ទដៃរបស់យើងតោះមកយើងធ្វើការវាយលេខហ្នឹងនៅក្នុងទូរស័ព្ទដៃរបស់យើងហើយវាយលេខហ្នឹងមកបាទដល់ផ្ញើចូលទូរស័ព្ទដៃយើងគឺប៉ុណ្ណឹងបាទអញ្ចឹងយើងវាយលេខយើងហើយយើង continue បាទអញ្ចឹងយើងនឹងទទួលបានការចាក់សោពីតង់ពេលនេះពេលយើងធ្វើការ login ចូលនឹង device ផ្សេងផ្សេងទៀតណាបាទអូខេអរគុណសម្រាប់ការតាមដានពេលខ្ញុំសូមតាមដានការចាក់សោពីតង់បន្តទៀតវគ្គទី2ដែលយើងប្រមកការនៅលើទីសម្ដែងម្ដងអរគុណសម្រាប់ការតាមដានកុំភ្លេចជួយ subscribe ម្នាក់មួយផង